សូមស្វាគមន៍មកកាន់ចន្ទរា Academy មេរៀនថ្ងៃនេះនិយាយអំពីការ៉េទ្វេធាឯង a បូក b អញ្ចឹងលោកគ្រូកាត់ដោយ a ធំជាង b ក្នុងរូបនេះប្រវែងធំនេះគឺ a ប្រវែងខ្លីគឺ b ហើយប្រវែងធំនេះគឺ a ជួរដេកនេះគឺ b ហើយចំណែកការ៉េធំនេះមានជ្រុង a គុណ a បាន a ការ៉េចំណែកការ៉េតូចនេះគឺមានជ្រុង b គុណ b បាន b ការ៉េចំណែកចតុកោណកែងទាំងពីរហ្នឹងមានផ្ទៃកន្លះស្មើគ្នាដោយវាមានជ្រុងប្រវែង a តូចមួយ b តូចស្មើនឹង ab ហើយចតុកោណកែងឈរនេះក៏មានផ្ទៃកន្លះស្មើ ab ដែរដូច្នេះ a បូក b លើកជាការ៉េនេះយើងអាចផលិតបាន a ការ៉េបូក b ការ៉េបូកនឹង ab វាឡើង2ដង ab ដូច្នេះតាមរូបមន្តហ្នឹងយើងពន្លាតកន្សោមទី1និងទី2នេះទីហោទី1 x លើ2បូកនឹង5លើកជាការ៉េដោយក្នុងនេះ x លើ2នេះជា a ហើយ5នេះជាតួ b អញ្ចឹងយើងបាន x លើ2លើកជាការ៉េបូកនឹង b ការ៉េទៅស្មើ5ការ៉េហើយនឹងបូក2ដង a គុណ b គុណនឹងទាំងពីរតួនេះគុណនឹង x លើ2គុណនឹង5វាស្មើនឹងយើងផលិតការ៉េទៅវាបាន x ការ៉េលើ2ការ៉េស្មើនឹង4ចំណែក5ការ៉េគឺស្មើនឹង25 2នៅខាងលើ2ខាងក្រោមនេះសម្រួលអស់អញ្ចឹងនៅសល់ 5x ហើយក្នុងនេះយើងអាចតម្រូវភាពបែង4ចេះបាន x ការ៉េ25គុណនឹង4បូកនឹង100 5គុណនឹង4ស្មើនឹង 20x ចូលឧទាហរណ៍ទី2ដែលជាប់ឬការ៉េឬ3ដក2លើកជាការ៉េតើ a ដក b លើកជាការ៉េស្មើអ្វីស្មើប្រមាណ a ដក b លើកជាការ៉េនេះយើងបដូរសញ្ញាតែ 2ab នេះចឹងរូបមន្តវាស្មើ a ការ៉េដក 2ab បូកនឹង b ការ៉េដោយឬ3នេះជាតួ a 2នេះជាតួ b ចឹងយើងបានឬ3ការ៉េដក2គុណនឹងឬ3ហើយគុណនឹង2បូកនឹង2ការ៉េឬ3លើកជាការ៉េយើងបានវាស្មើនឹង3ចំណែក2ឬ3គុណនឹង2យើងគុណមេគុណចូលគ្នាទៅជា4ឬ3បូកនឹង2ការ៉េគឺ4លេខនេះយើងអាចបូកផ្នែកគុណមួយផ្នែកគុណបាន3បូក4នេះគឺស្មើនឹង7 7ដក4ឬ3អញ្ចឹងលោកគ្រូមានរហាត់មួយចំនួនសម្រាប់ពួកយើងហើយសាកល្បងធ្វើទាំងអស់គ្នា